ចុងខោដែរអមេលោកជំទាវមួយលើលោកជំទាវទៅទុំទាវឯងទុំទាវទុំទាវអ្នកទុំទាវថតពួកខ្ញុំទៀតហើយសតុអង្គអីតើគាត់សំខាន់ណាសំខាន់ណាតួនក្រានជើងឆ្នាំងសំខាន់ណាថតពួកខ្ញុំខ្ញុំស្អាតណាស់ថ្ងៃនេះមើលស្រីទៀវខ្ញុំចាំមិនសមមានកូនដុកទ័រចាំហើយខ្ញុំបាត់ខ្ញុំលៀមឈឺហើយឈឺចាញ៉ាំហ្នឹងហើយមិញចូលមកមើលស្គាល់ខំជំនាញសួរទៀតចង់ញ៉ាំទៅស្គាល់លោកស្រីណាចាំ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 ตัมังเกนวันเตอังตัมมัญจะตุวิจังวรังตัมเมโยกาลิตาโตสาวตัมโมธัมมะโตตังมะมังสังโฆวิสัทโธวรัตยังเตนัยยาวสันตังสิโยสังฆะมะลัมปะเอนาวกุเนทิปันเตาอนาสะวาวตังปะนะมามิสังเคียงเยจะสังเคียอัตติตาจะเยจะ
សំភាអនាគតាបញ្ញមន្នាជាយេសំភាកកវេតោសាវេកសង្ឃោវិជុបតិបន្នោកកវេតោសារាជសង្ឃោយាយបតិបន្នោកកវេតោសាវេកសង្ឃោសម្មៃជិបតិបន្នោកកវេតោសាវេកសង្ឃោយាតិចំចន្ទាទេពុរិសាយុគីនិអន្តបុរិសតបំកលាអេសពៈកវេតោសាវេកសង្ឃោអាហុណៃយោបាហុណៃយោចន្ទេណៃយោអញ្ជរិករណៃយោអនុន្តរង្គបញ្ញាខេតំលោកាសាទេណន្តមេសរណំអញ្ញំសង្ឃោរង្អេតេណាសាយចវៃចេណាអំតមេចេយមង្កលំអន្តមង្កេណវន្តេអង្គសង្កាញ់ចតុវិតោតមង្គសង្ឃេយោកលិតោតោសោសង្ឃោអមេតោតាំមេមេវន្តាមិពុទ្ធានព្រះវបារតនានតេលោកាកេតំទេពវេអនិយថាញោលោកាសេតោសកលំកិលេសាំងចេតវានពោទេសិចនាងអនន្តំយ៉ាងនមមតិយនតិយាបរិណេចតៃរេញកបន្តកេរិកេសមនិយចលង្កេយ៉ាងតតយោនកពុរេមុនិណោចបាទាំងខੰបាតលੰចហមអំលិរតាមិកវណ្ណរាលិកេសវណ្ណបបតេសមនកោដេយោនកពុរេនមមតិយនតិយាយាបាតបារំថាអង្គអង្គវន្តាមិទុរតាវន្តាមិចេតយំសាពេងសាបតានេសបតានទេតំអរិយរកតិធម្មាពោទិនបន្តរូបំសកលំសាទាឯកេវមច្ចានយន្តនាសម្ប័យយន្តនាសមានោរតនន្តយង្យង្គុញ្ញាវិសន្តំវិបុលំអលាថំតសានុពាវេណតំអរិយខ្ញុំសូមនមស្ការលើកថាអសេរសីបង្គំគុណចាំបៃពលលោកអីលោកកាសូមបន្តកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរិយដូចលសាទំទូលរីយសូមឲ្យបំចាត់បំអបញ្ញាពលទាំងឡាយឲ្យជាទេចាឆ្ងាយទេអរាយសូមបៃមានឲ្យតាមទេ
រៀងជាប្រទៀនមកសន្តិសីលៀងសមាសានប្រមានមួដោយគុណនមស្ការត្រៃរតនាប្រសើរគួរសូមអានិសាន់លោកអាចដល់តាណាពៀណៃយ៉ាងណាហ្នឹងចាំខ្លួនឯងក្រុមប្រឹក្សាយើងឡើងទៅកិច្ចនាយកការបានទៅទីកន្លែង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 ខ្ញុំតាំងចិត្តកាយវណ្ណកាយវណ្ណឱកាសមេយ៉ាងផនទេវិសុងវិសុងរះកណ្ណាសាយៈទេសរណេណាសហបញ្ចសីលានិច្ចានៈទុតិយំពេមេយ៉ាងផនទេវិសុងវិសុងរះកណ្ណាសាយៈទេសរណេណាសហបញ្ចសីលានិច្ចានៈតាទេយំពេមេយ៉ាងផនទេវិសុងវិសុងរះទេសរណេណាសហបញ្ចសីលានិច្ចានៈអនុកអង្កត្វាសីលានទេថាណោបន្តេមកសូមអនុមោទនីតាបើជាកិត្តិយសណាស់តាស្ដាប់ទៅអាត្មាក៏ទៅជាភ្ញៀវដែរនិមន្តមកចូលរួមដែលឃើញញាតិញោមបានសម្មតិគ្នាជីវភាពរាជាក្នុងកម្មវិធីបុណ្យការប្រាក់ប្រគល់ចំពោះព្រះអង្គលោកសវាតនិងយកទៅធ្វើការអនុគ្រោះដល់អ្នកបន្តទូរគួតការខ្វះខាតនៅស្រុកខ្មែរនេះបង្ហាញបញ្ជាក់ឲ្យឃើញថាយើងនៅខាងលិចតែមិនផ្លិចខាងកើតទេញោមណាហ្នឹងយើងរស់នៅរាល់ថ្ងៃយើងរស់នៅគេហៅថាម៉េចបច្ចំប្រទេសប្រទេសខាងលិចប៉ុន្តែមិនដែលផ្លិចនៅខាងកើតគឺមាតុភូមិកំណើតរបស់យើងប្រទេសកំណើតគេហៅថាមាតុភូមិណោភូមិហេតុអីមាតុកមិនបានគេឲ្យឈ្មោះថាមាតុកភូមិមិនគេអត់គេដែលលើហៅថាបច្ចុប្បន្នភូមិសោះញោមពីព្រោះឪពុកនឹងមិនដែលបង្កើតកូនបានវាមានតែម្ដាយបង្កើតកូនបានអូមែនទេយោបែបបានចាំមែនតើណាចាំទេចាំទេយោតាក់ខាត់មកតិចចាំមានទៅចាំតាចាំលោកកណ្ដាលទៅលើបទីកំណើតហ្នឹងឯងមុនមកចាំទឹកដីកម្ពុជាជាមាតុភូមិកំណើតរបស់យើងដែលបានបង្កើតយើងមក
ទាំងអស់គ្នាញោមណាមិនយកឲ្យឈ្មោះថាមិត្តភូមិហ្នឹងអសូរណាស់យើងស្រឡាញ់ប្រទេសជាតិយើងទោះបីជាយើងរស់នៅក្នុងប្រទេសអរិយាយ៉ាងណាក៏ដោយយើងរស់នៅសេចក្តីសុខស្រួលយ៉ាងណាក៏ដោយសុខភាពល្អយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅតែមានជំងឺមួយជំងឺនៅស្រុកមែនទេញោមជំងឺនៅស្រុកនៅស្រុកច្បាស់ណាស់បងគ្មានណាមួយចង់ឃ្លាតចាកពីស្រុកកំណើតទេប្រសិនបើការរៀបចំការដឹកនាំបានល្អគ្មានណាមួយដែលចង់ចាកចោលទេរស់នៅក្នុងប្រទេសកំណើតណាយើងមានអំណាចពីកំណើតមកតែម្ដងកំណើតធម្មជាតិរបស់យើងកំណើតធម្មជាតិរបស់យើងចឹងហើយបានអមិត្តបានតែយើងនៅកន្លែងណារាមណាយូរទៅវាកើតទៅជាការអង្គអំណាចនោះវាកើតឡើងឯងហ្មងក្នុងអាណាខេត្តហ្នឹងហ្មងអូប៉ុន្តែសួរថាដល់ពេលយើងទៅកន្លែងផ្សេងហ៊ានទេមិនហ៊ានទេដូច្នេះអំណាចនោះវាកើតចេញពីធម្មជាតិនោះនៅក្នុងសណ្ដានចិត្តរបស់យើងខ្លាំងហ្មងបងអន្តរម្ដងទាំងហើយយើងរស់នៅឆ្ងាយពីមាតុភូមិរបស់យើងក៏ពិតមែនប៉ុន្តែយើងជាអនុថាសូឲ្យតាជាតែមុននៅគ្រាកំសត់នៅពេលដែលយើងបានសុខស្រួលហើយចំណឹកឃើញចាស់អូមកជួយនឹកឃើញគ្រាកំសត់ចាស់តម្រាំមកលើឃើញគ្នាជួបប្រទេសអញ្ចឹងតើលំបាកយ៉ាងណាទៅចឹងយើងអត់យើងសន្តោសហ្នឹងមុតិតាមានចិត្តតោទួនអនុកតោចំពោះអ្នកដឹកតបសោយជុំក្រុមគ្រួសារអញ្ចឹងប៉ុន្តែយើងមិនអាចទៅផ្ទាល់បានទេមែនទេញោមខ្លះទៅអូតរុនតារាលើកៅអីទៅហើយជើង3ជើង4មិនអាចទៅទេដើម្បីជាបានអាចជំងឺរបស់យើងធ្វើម៉េចផ្ញើទៀនតាមរយៈណាមួយណាមួយដែលយើងទុកចិត្តជាអ្នកស្មោះត្រង់កសាងសង្គមពិតប្រកបមែននោះយើងផ្ញើទៀនព្យាបាលផ្លូវចិត្តយើងបានធូរនៅឃើញយើងបានធ្វើទៀនទៅដល់អ្នកកសាងទូរគុណព្យាបាលផ្លូវចិត្តអាចជំងឺនៅត្រឹមហ្នឹងណាព្យាបាលបានមកព្រីតែមិនរួចទេខ្ញុំសូមឲ្យកើតឡើងនៅស្មារតីសាមគ្គីភាពជាត្រកយុទ្ធនឹងមានចិត្តជួយដល់អ្នកកសាងទូរគុណនៅត្រង់ផ្លូវយើងបានប្រព្រឹត្តគ្នាតតអនុមោទនាសាធិការសានមោតស្សកវតោអរហតោសម្មាសម្ពុទ្ធស្ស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 អរណាមិ
តាំងព្រះនាមរតនគិតថាមិនសុភិយំពេទ្ធំសរតនំជាតិណាមិទុតិយំពេពទានសរតនំជាតិណាមិសុភិយំពេទ្ធំមន្សរតនំជាតិណាមិទុតិយំពេទ្ធំមន្សរតនំជាតិណាមិសុភិយំពេទ្ធំចហំសរតនំជាតិណាមិយំបេសង្ខានសរណំតេជាមិតតិយំបេពុទ្ធំសរណំជាតិហាមិអតិយំបេពុទ្ធំសរណំតេជាមិតតិយំបេហមមន្សរណំជាតិហាមិអតិយំបេសង្ខានសរណំតេជាតាតិយំបិសង្ឃំសរណំជាតិហាមិតាតិយំបិសង្ឃំសរណំជាតិហាមិសរណាយជាណំបរិពុណំអាមិបន្តេបាណាតិបាតាវិរណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិតនីទាននីវេរមណីសិក្ខាបទំសមាទិយាមិអតនីទាននីវេរមណីសិក្ខាបទំសមាទិយាកាមិសមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមិសមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិធីមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទិនានិច្ចកលំសមារខិតតពំអាមេផន្តេសីលេណសុខតំយន្តេសីលេណភោគតំបតិយសីលេណនកុតំយន្តតាសមាទិលំវិសោធយិសាទុសាទុសាទុអុតមង្គេណវន្តេអង្គបាតបង្គសំវរន្តមង្គពន្តេយោកាលិកោចោសោពន្តោអមេតតំមមំអន្តមង្គេណវន្តេធម្មញ្ចតុវិធំវរំធម្មេយោកាលិកោតោសោតមោអមេតតំមមំអន្តមង្គេណវន្តេអង្គសង្ខញ្ចតុវិធោ
มังสังเคโยกัลลิกาโตโตสาวสังโฆขะแมตุตังแมแนมកាលពីយ៉ាងបានធ្វើសមាធិទាននេះទៅដល់ហើយក៏សូមយកញោមអស់លោកលោកស្រីលោកតាលោកយាយមីមីបានប្រតិបត្តិតាមចិត្តនឹងប្រសងសម្រាប់ព្រះរតនដែលជាចេញមង្គលដល់យើងទាំងអស់គ្នាជាពិសេសដល់ជាមង្គលទាំងអស់ប្រការឯកជនរបស់យើងបានតាមខាងពីខាងទាំងឡាយទៅដូច្នេះញាតិញោមទាំងអស់តាមចិត្តបរិស័ទនិងញាតិញោមដែលចង់បានការទទួលនូវទឹកមន្តរបស់ព្រះអង្គសូមអញ្ជើញក៏មកអង្គុយខាងមុខមកដើម្បីនឹងព្រះអង្គប្រោសប្រងទឹកមន្តដល់ស្រីសួស្តីបងញាតិញោមទាំងអស់គ្នាចង់ជើញសមន្តាចក្រវាលេសុអាសនាកែកានទេវតាសធម្មមនីនេះសាសនន្តសកមោកតាទេវតាទាំងឡាយក្នុងចក្រវាលទាំងឡាយដោយជុំវិញចូលមកប្រជុំគ្នាក្នុងទីនេះចូលស្ដាប់នៅព្រះសធម្មយធអាចឲ្យនៅសួរនឹងព្រះនិព្វានរបស់ព្រះអនាវរណញាណជាស្ដេចនៃអ្នកប្រាជ្ញវប្បតិបដិពីហាយតបិសម្បតិសតិយសបតោខសបភយសបរោកវិនាសាយបរតាំងគ្រូតំណាងកលាំងសូមបការណាទាំងឡាយចម្រើននៅព្រះបដិតាជាជ័យមង្គលតាមបីការពីបជានៅវិបាកតាមបីសម្រេចនៅសម្បត្តិទាំងឡាយគ្រប់យ៉ាងនិងដើម្បីកម្ចាត់នៅទុក្ខសោកគ្រប់ភ័យទាំងឡាយឲ្យវិនាសបាត់អង្គទៅអង្គសូមអនុមោទនាសកលកម្មេចរោពេគិរិសិខរថានេចន្ទលក្ខេវិមាននេទីបេរន្ធិជាគិមេតរវណិចានេគិហវៈធម្មខេតេភូមិយចាយន្តទីវិយចលថលវិសមេយាកខន្ធពនិយាតតថន្តាសាធវៈមេសនន្តធម្មតវណិចាលោយំភតន្តាธรรมาสวรรณกาลาอัยยามเพตันตาธรรมาสวรรณกาลาอัยยามเพตันตานมุตตสัพเวกาอรหัตตาสัมมาสัมพุทธัสสะนะโมสัมมาสัมพุทธัสสะนะโมตังสัพพิกเวตาอรหัตตาสัมมาสัมพุทธัสสะพุทธังสรณังเจฉามิธัมมังสรณังเจฉามิสังฆังสรณังเจฉามิทุติยัมพุทธังสรณังเจฉามิทุติยัมเปธัมมังสรณังเจฉามิทุติยัมเปสังฆังสรณังเจฉามิตติยัมเปพุทธังสรณังเจฉามิตติยัมเปธัมมังสรณังเจฉามิตติยัมเจฉามิสัมพุทธิอัตถวิสังจะเทวตสังจะสหสกิปัญจะสัตตสหสานินเมียสิรสาอหังสัมพุทธิปัญจะปัญญาสังจะจตุวิสัตตสหสกิปัญจะสัตตสหสานินเมียมิสิรสาอหังสัมพุทธินวุตตรสติอัตถจัตตาลัยสเกวีสัตติสัตตสหาสามมีมิกิรตาอาหัมติสังธรรมัญจะสังขัญจะอัตตรินันมีมิหานมการานุเพียวินาหันตวาสัพเพปัตตเวอนิกาอันตรายาเวนาสัมตวาสิสัตตปนิเทียนตาปัตตายตตากตาสุตตสปารมยากสัพปา
ារមីយាទិតបរមត្ថបារមីយោបញ្ចមហាបរិច្ឆាគិតិសោចរិយាបច្ឆមភវេភយវៈកន្តំជាតំអបិនាគមនំបទិនចរិយាពុទ្ធិបាលាំងគីមិរវជាយានសាភញ្ញតាញាណបតិវិធានវលកតរធម្មេតិសាពេពេមេពុទ្ធគុណេហាវៃចិត្តវាវេសន្និយតិសុបាការន្តរេសតិយាតំបរតំកលន្តោអាយាស្មាអនន្តិធេរវិយការញ្ញចិត្តំឧបត្តពីវាកោលិសតតហាទេតិចក្រវាលេទុតិវតាយះសានណំបតិកនហន្តិយញ្ញជាវេសាលយំបុរីរោគាមនោសតោភីមតំពុបយ៉ាងខែបមន្តរធិបេសិបរតតន្តំភណមហេជាយ៉ាងគឺវមនោតានាជាយោហានតបរាជិតោមេរសេនាភិកណ្ដាសមន្តាទ្វាទិសយោជនាខន្តិមេតាអធិដ្ឋានាវុទ្ធំសេតវានិជាខមាភវិបវេសੰសរន្តោទុបច្ចៈក្នុងវិសោធិយបរិញ្ញាបណ្ណាទិសោឋានណាំហេតាយកតោខាយញ្ញពុទ្ធកិច្ចំសោថេធ្វាបរតតន្តំព្រះនាមេយន្តនិមត្តំអវមេកលាញ់ជាយោជាមនីបាសកណាសសាទូបាបកកោទោសពនាកន្តំពុទ្ធានុភិយវេនសង្ឃេនុភិយវេនវិនាសមេនតទុក្ខបតតែចនិតទុក្ខភិយបតតែចនិតភិយសោកបតតែចនិតសោកាហតសាភិវិបរិណោវិតាវតាចាមហេសម្បតំបញ្ញសម្បទាំងបេតេវិមបសម្បតតសតិយេតិអនន្តតន្តសាធាយសៃលំរៈខន្ធសពតិយភិវនិយព្រតាហន្តុគិឆន្ទទេវតាកតាសភិពុទ្ធិបលបតាបច្ឆេកានិយយំបលំរហន្តានិយនិជិនបន្ទាមិសាព្យសាជាយន្តោពុទ្ធិយមូលេសច្ចានន្នំទិវតនោអេវំខ្លាំងជាយោហោហិជាយាសជាយមង្គលេបរាជិតបលំគឺសិសិបតវិបោករេយពិសីគីតបពុទ្ធិនាអាចបតតបមតកតសញ្ញាខតានសំញ្ញកលានសពភិតានសហតិតានសខណោសមោតាចសញ្ញត្តិមព្រះមច្ឆារិទ្ធបត្យខេណំវិជាកម្មំបត្យខេណំបត្យខេណំមនោកម្មំបនិភីទេវត្យខេណាបត្យខេណាមិកាធ្វាមិលភឿនតតិបត្យខេណាយុវតកោធនវតកោសិរវតកោយសវតកោពលវតកោវណ្ណវតកោសុខវតកោហន្តសពតិទុក្ខរលកពិយវេរិយកោកាសាទុចបតវិអនេកាអន្ត
រាយាពវិនាសន្តិចិត្តិចសាញ្ញតតិធនានលាភន្តតិភិយាសុខំពលំសរាយាចវណ្ណោយភូកាំវត្តិយិយតវាសតវាសាចអាយុជិជីវសថេរវន្តោតេតយតលទ្ធិសុខិតាវរលហាពុទ្ធសាសនីអរោគ្យសុខិតាហោនសាពេញាតិពិនិយទាំងឡាយចង្វរាទាំងស្ត្រីនៅជួបាននៅប្រយោជន៍បាននៅស្ត្រីទៅជួចម្រើនក្នុងព្រះពុទ្ធសាសនាជួកុំឲ្យមានរោគឲ្យបាននៅស្ត្រីសោកព្រមទាំងញាតិទាំងឡាយគ្រប់គ្នាចាប់ហើយសាធុសាធុសាធុមករកទេស្នាមករកទេស្នាមហើយពីតាមគឺចាប់ដូចខ្លាច់ផ្លៃទេលោកគ្រូធំថាឲ្យសំខាន់ផ្លៃគឺសូថាចាប់ផងទេដល់ទៅខាងដែលសំណងណាផងរំរានទៅធម្មទេសនាវត្តឆន្ទាណាគឺចូល100ទៀត100ទៀតបាន750 750ផងកាប់នឹងចំណានធម្មទេសនាគឺប្រាប់ថាដល់យើងមុន650ហើយបានលើកទៅជាអង្គការប្រាក់មួយនេះដូច្នេះខ្ញុំមានដូចនេះតាធម្មទេរិនវិនិច្ឆ័យចាកាយังសន្តិចាបានទាំងអាភិតមមេចាងមង អង្សោដាយន្តាចន្ទោសញ្ញាកណ្ដាលអមានជើងពៀនហ៎តាមព្រោះចានេះយេអូយនោះគេមានតរទេណាគេមានតរទេយ៉ាមាញ់ជេនេះហើយនោះគំរំទៅទៅនេះព្រមព្រួយដាក់យើងខ្ញុំនិងបានការពេញចាតតៃបានតែពេញការបានឯងពេញបើព្រះគុណថ្លៃសូមនិមន្តប្រោទេសនាអង្គគ្រួងពងបរិស័ទតែជាប់ខណ្ឌដោយមោហាហើយកើតមានបញ្ញាប្រកបនីយគេនិងសមនមោទនីយសមនមោទនីយស្ដាប់នៅកថាមទេសនាយោមើលចូលមោទនីយនមោតស្សៈភិក្ខុវេតោអរហតោសម្មាសម្ពុទ្ធេសៈ
អង្គខ្ញុំប្រកាសរណាសូមនមស្ការលើកថាបថ្វាយប្រណម្យឈ្មោះព្រះបរមចំត្រៃភពទ្រង់សាងសន្សំបារមីធម៌4អសង្ខៃកម្រៃ100000កែកកបាដើម្បីលើកស្ទួយជួយយងសត្វដែលកើតវិបត្តិកាត់ខ្លាំងខ្លាឲ្យបានដល់ត្រើយកោយព្រះមហានិព្វានសុខាឯកន្តបង្គំព្រះធម៌បវរសត្វវិស័យបំផុតដុតមោហន្តអវជាកិលេសនិងកងកាន់ដែលវាពត់ពន់សត្វលោកាឲ្យបានសាយសាបសូន្យអពអស់រលិញរលួសគោកតបដោយប្រតិទ្វេត្រៃលោកនៃព្រះមៀបជោគលោកសំដែងបង្គំព្រះសង្ឃអង្គសាវកសាលខ្ពស់អនាគតខ្លាំងខ្លែងរកកោដំខំប្រឹងប្រែងប្រឹងប្រៀនខ្នះខ្នែងតែងស្មឹងស្មាតរៀនសូត្រធម៌អាសិក្ខាបល័យប្រឡោមលោកីប្រប្រីស្អាតតបដោយស្រែបនមានគុណស្អាតនៃអ្នកសង្វាតជឿកម្មផលដោយដេជាគុណព្រះត្រៃរតសូមឲ្យកម្ចាត់មេអំបលតុកសោរោគភ័យក្តីកង្វល់វិលាសអត់សល់ពីសពឋានសូមឲ្យញោមញាតទាំងប្រមាណបានសុខក្សេមក្សាន្តសពកាលសពវេលាសូមអនុមោទនាបន្ទាប់អំពីបទនមស្ការដល់សង្ខេបបែបខ្លីនេះទៅគឺត្រូវលើអង្គខ្ញុំប្រកាសរណាអាត្មាភាពលូនសុវាតអូមេបនផងកូនបនផងហើយក៏ទេសនាផងកុំឲ្យបែកត្រឹកព្រោះហ្នឹងហើយអាហ្នឹងហៅកូនបើណាកុំឲ្យបែកត្រឹកដូច្នេះក៏ដោយសារឃើញថាបនការប្រាក់សាមគ្គីដែលកើតនៅក្នុងទីវត្តអារាមគឺវត្តខ្មែរកម្ពុជាក្រោមទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅក្នុងថ្ងៃអាទិត្យទី24ខែវិច្ឆិកាឆ្នាំ2019នេះគឺកើតឡើងដោយសទ្ធាគឺសេចក្តីជឿជាក់បក្សាទៀតគឺសេចក្តីជ្រះថ្លាព្រមទាំងមុទិតាគឺសេចក្តីត្រៃអររិទ្ធរាយក្នុងបុណ្យកុសលតម្កល់ចិត្តចេតនាជ្រះថ្លាក្នុងទានសាលភាវនាដែលមានញាតិញោមទាំងអស់គ្នាជាម្ចាស់ទានប្រធានបុណ្យដើមផ្កាប្រាក់ពោមានអ្នកស្រីសុកលេងលោកមុខមើលព្រមទាំងបុត្រលោកប៉ះសម្បត្តិអ្នកស្រីហុកច័ន្ទណរិទ្ធណាអាត្មាចេះតអានហុកច័ន្ទណរិទ្ធីខុសតេតងញោមហុកច័ន្ទណរិទ្ធព្រមទាំងបុត្រឧបាសកលោកបុលេឧបាសិកាអៀបឆៃគីមព្រមទាំងបុត្រឧបាសិកាលីណៃស្រីព្រមទាំងកូនចៅឧបាសិកាអៀបឆៃហុងព្រមទាំងកូនចៅឧបាសិកាថៅកំហៀងអ្នកស្រីគីរាទូចលោកកំសានព្រមទាំងកូនចៅអ្នកស្រីវណ្ណាច័ន្ទលោកឆេងឆុងព្រមទាំងកូនចៅអ្នកស្រីសារិកញាមលោកប្រដិតព្រមទាំងកូនចៅឧបាសិកាសោភឹងខុនព្រមទាំងញាតិមិត្តឧបាសិកាសីមាអុលព្រមទាំងកូនចៅឧបាសិកាឡុងវាងឡុងវ៉ានព្រមទាំងក្រុមគ្រួសារកូនចៅលោកឡាយ
បុណ្យណាងព្រមទាំងបុត្រឧបាសកកៅសំអុនឧបាសិកាកៅសិននិងកូនចៅអ្នកស្រីសៅរ័ននិងកូនចៅលោករស់កំសានលោកស្រីរស់ចាំថាព្រមទាំងកូនចៅលោកកៅសំអូនអ្នកស្រីតារាកៅសុករស់ព្រមទាំងកូនចៅលោកនួនកាណូនិងភរិយាព្រមទាំងកូនចៅលោកនូសំបាននិងញោមស្រីសំពូព្រមទាំងកូនចៅឧបាសិកាជេងសៃមានព្រមទាំងកូនចៅអ្នកស្រីកឹមសុខាព្រមទាំងកូនចៅអ្នកស្រីប៉កបុផាព្រមទាំងកូនចៅឧបាសិកាលឹមព្រមទាំងបុត្រឧបាសិកាតាំងកំប្រួនពោឧបាសិកាអ៊ំណយឧបាសិកាអ្នកស្រីងៃណាំអ្នកស្រីលីអងលោកទួចរំព្រមទាំងកូនចៅអ្នកស្រីសាអុតលឿមព្រមទាំងកូនចៅលោកញ៉ែមសិនអ្នកស្រីឆាយសុខុមឧបាសិកាឈុនយេនណាពីសន្តានាសព្វគ្រប់ប្រការអញ្ចឹងអានេះគ្រាន់តែជាឈ្មោះដែលយើងដាក់ឲ្យតពីរស់នៅក្នុងប្រូក្រាមដើម្បីឲ្យញាតញោមទាំងអស់គ្នានឹងមានសទ្ធាដើរតាមគឺអាចថាមកក្រុមមកគ្រប់ឬក៏មកគ្រួសារជាងទេតែប៉ុននេះគឺប៉ុនមិនមែនជាប៉ុនគេមិនមែនប៉ុនយើងទេគឺប៉ុនទាំងអស់គ្នាមែនទេញាតញោមអូគឺប៉ុនសាមគ្គីសាមគ្គីដូច្នេះហេតុដែលកើតឡើងនាំឲ្យកើតទៅជាកម្មវិធីបុណ្យនៅក្នុងឱកាសនេះគឺដោយហេតុថាកង្វះខាតនៃការកសាងកុដិនិងសាលានៅក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដែលអង្គខ្ញុំប្រកាសអាត្មាភាពលួនសង្វាតខ្លួនឯងនេះបានដឹកនាំសទ្ធាជ្រះថ្លាញាតញោមពុទ្ធបរិស័ទជាតិឆ្ងាយនឹងប្រមូលបូនប្រមូលបច្ច័យនឹងកំរៃជាបុណ្យដល់ជាគុណល្អប្របីនឹងយកទៅកសាងកត់ឲ្យនឹងសាលាដែលមានកំពស់2ជើងអូឥឡូវជើងក្រោមរួចរាល់ហើយនៅឡើយជឿនលើអញ្ចឹងយើងបានទៅត្រឹមតបូលពូដូចញាតញោមឃើញនៅក្នុងក្តារប្រូក្រាមនេះស្រាប់ពូអានេះសខ្មៅទេបើកលឿមើលទៅស្អាតណាញោមពូស្អាតហើយធ្វើហើយគឺដឹងថាស្អាតតែហ្មងញោមប៉ុន្តែឥឡូវវាមិនទាន់រួចរាល់អញ្ចឹងកង្វះខាតខ្វះខាតនៅការកសាងកុដិនិងសាលានេះគឺជាហេតុនាំឲ្យកើតនៅកម្មវិធីបុណ្យសាមគ្គីរៀងទៀះបច្ច័យហៅថាបុណ្យផ្កាប្រាក់នេះឡើងអូហើយក៏ដោយការប្រំប្រែងឯកភាពពីប្រសាងដែលគួងចាំព្រះវសានៅវត្តវងសាសហបុរីកម្ពុជាក្រោមឬក៏ហៅថាវត្តខ្មែរកម្ពុជាក្រោមក្រុងឡុងបិចនិងលោកអាចារ្យគណៈកម្មការនៅវត្តនេះបានឯកភាពឲ្យញាតញោមអាត្មាគ្រប់អង្គនេះបានធ្វើពិធីបុណ្យនៅទីនេះផងហើយទី2ក៏ដោយសារញាតញោមពុទ្ធបរិស័ទអញ្ជើញមកពីទីជាតិទីឆ្ងាយកង្វល់ខ្វល់ខ្វាយក្នុងការចាត់ចែងបែងចែកនៅចំណែកបុណ្យចំណែកទៀនដែលកើតមានក្នុងខណ្ឌសម្ដានញាតញោមគ្រប់ប្រាណតែងតែចូលចិត្តពេញចិត្តក្នុងការ
ើបន់ក្នុងការធ្វើបន់អញ្ចឹងបន់យើងនេះវាមានច្រើនយ៉ាងបើយើងគិតទៅណាញោមពាក្យថាបន់បន់នោះវាមានច្រើនយ៉ាងបន់បច្ច័យ4បន់កត្តញ្ញូបន់កឋិនបន់នេះបន់នោះច្រើនពោប៉ុន្តែបន់យើងដែលធ្វើក្នុងឱកាសនេះហៅថាបន់ការប្រាក់សាមគ្គីច្រើនពោបន់មួយផ្នែកការប្រាក់មួយផ្នែកនិងសាមគ្គីមួយផ្នែកអញ្ចឹងអង្គខ្ញុំប្រកាសអាត្មាភាពដែលដឹកនាំក្នុងកិច្ចការកសាងការធ្វើបុណ្យកសាងកុដិនិងសាលារហូតមកដល់ពេលនេះគឺសត្វតែជាសទ្ធាទឹកចិត្តអាណិតជ្រះថ្លាមេត្តាណាករណាមុទិតាឧបេក្ខារបស់ញាតិញោមទាំងឡាយនៅក្រៅប្រទេសភាគច្រើនតែហ្មងញោមគឺអត់កើតឡើងដោយសារពុទ្ធបរិស័ទចំណោះជើងវត្តស្លែងខុំជាក្រែងស្រុកជាក្រែងខេត្តសៀមរាបអាត្មាទេណាកើតឡើងដោយអាត្មាគួងនៅវត្តស្លែងមែនក៏ប៉ុន្តែបច្ច័យការកសាងជាក់ស្ដែង 99.99% ពូបើនិយាយពីជាប់មែនតើគឺកលីងហ្វ័រញ៉ានឹងទាំងឯងធំជាងគេណាញោមគឺមេបុនពីសន្តាណានេះមានញោមមកបាសក់លោបន្លេងឧបាសិកាអៀបឆៃហងឧបាសិកាអៀបឆៃអគីមនៅឧបាសិកាឈុនយេនសពគ្រប់ប្រការពីវត្តខ្មែរសន្តាណាអពុទ្ធបរិស័ទចំណោះជើងវត្តសន្តាណាពុទ្ធបរិស័ទចំណោះជើងវត្តខ្មែរកម្ពុជាក្រោមក្រុងឡុងបិចហើយក៏មានពុទ្ធបរិស័ទមកពីវត្តវិលោវត្តលោកតាហុកវត្តពុទ្ធមង្គលបរូមគ្នាទាំងអស់ដែលនាំមកកើតទៅជាបុណ្យសាមគ្គីក្នុងទីនេះគឺមកពីទីក្រុងផ្សេងផ្សេងផងហើយការកសាងកន្លងមកញាតិញោមអត់បានធ្វើបន់ផ្កាប្រាក់ទេប្រើតែ Facebook ប្រើតែ YouTube ពោលឡើងអាត្មានៅលលវិញមកតើហ្មងញោមយូរយូរគេថាជ្រេញមកណាលូនសវ៉ាត់លឹងតែអាឡូអាឡូមេក្រូមិននិយាយនិយាយចូលតែ Facebook ហ្នឹងបិណ្ឌបាតញាតញោមកសាងដល់ផ្សាយផ្សាយយូរមក2ឆ្នាំញោមរាប់មើលប្រហែលឃ្លីបបើសិនជាមួយម៉ោងមួយឃ្លី2ឆ្នាំប្រហែលម៉ោងញោមច្រើនណាស់តបផ្សាយតដែលតដែលទៅញោមនឹងសាំមុខណាសាំតប៉ែហ្នឹងគេចូលធေါ်តប៉ែហើយបងតកសាំមិនឆាប់រួចញាតញោមខ្លះតែមិនក៏ក្ររួចម៉ែនិគុណអង្ការបានរួចនិគុណហើយបានអីរួចបបផ្សាយតែ Facebook សោះហ្នឹងបងហើយបានអីនឹងកសាំរួចរឿងព្រោះបច្ច័យដែលត្រូវកសាំគឺប្រាក់ម៉ឺនញោមមិនមែនប្រាក់ពឿនរួចហើយក៏មានប្រាក់រយរួចដែរប៉ុន្តែដើម្បីឲ្យបានប្រាក់ម៉ឺនគឺវាការចេញពីប្រាក់រៀលប្រាក់រៀលប្រាក់រយប្រាក់ពឿននឹងអីបានទៅជាម៉ឺនកើតមិនចឹងហ៎ញោមនេះដោយបនផ្កាក្នុងឱកាសនេះចឹងអាត្មាមិនបាច់ចាំមកញាតញោមប្រកាសឬប្រកាសខ្លួនឯងតែមកដល់ដឹងថាបានជាង10000ចឹងមកហ៎ញោមអូគឺបានជាង10000ណាព្រោះអីគាត់ដល់បច្ច័យញោមឧបាសកលោកបន្លេងឧបាសិកាអៀបឆៃគីមឧបាសិកាអៀបឆៃហុងឧបាសិកាលីណៃស្រឹងគាត់នៅ3គ្រួសារនេះយើងបាន6000ហើយ
អញ្ចឹងព្រមតាញាតមិត្តរបស់ក្រុមយោមអៀបឆៃគីមហ្នឹងយើងថាបាន7000ចុះអញ្ចឹងនៅយោមមកក្រុមមកក្រុមទៀតនោះយោមគីរ៉ាទូចណាយោមថៅកំហៀងយោមស្រីថៅកំហៀងលោកកំមានហើយយោមស្រីសរិញ៉ែមប្រដិតមកក្រុមនេះគឺបាន2411ដុល្លារយើងឃើញទេហើយយោមក្រុមឈុនយេនឈុនយេនគាត់បោះសាច់ចំណោះជើងវត្តខ្មែរសន្តាណាបាន750ដុល្លារហើយយោមនូសំបានយោមនូសំបានយោមស្រីសំបូសំបូបានប្រមាណជាង300ហី300ហើយយោមប៉ាក់សម្បត្តិយោមប៉ាក់សម្បត្តិយោមស្រីហុកចាន់ណូរិតបាន1000នឹងសត្តមេបុណ្យដោយឡែកយោមឧបាសិកយោមស្រីលោកកៅសង្អូនអ្នកស្រីតារាកៅសុខរស់បានតែឲ្យផែ2គ្រឿងយោមនេះអានេះមិនបុណ្យការប្រាក់ណាបុណ្យរៃណែការឲ្យផែព្រោះបងបានបនផ្កាកប៉ាល់ហោះយឹមនឹងរកស្នាមណាជីកទៅស្រុកខ្មែរហ្មងអូអានេះបនអាបនចោះអាថ្មពេញចិត្តហ្មងយោមព្រោះអីសម្រាប់ប្រើប្រាស់ជាព័ត៌មានវិជ្ជាអញ្ចឹងបានអាថ្មមកគ្រឿងបងព្រឹមហ៊ុនមកគ្រឿងហើយក្រៅពីនោះយោមញាតទៅចូលបនខាងមុខនោះយោមសរុបទៅបានប្រមាណអូហើយក្រៅពីនោះយោមដែលឈ្មោះក្នុងប្រូក្រាម30នេះមកអត់បានទាំងអស់ទេយោមគេទៅបន់ស្អី thank you win ខ្លះទៅបន់ស្អីខ្លះអញ្ចឹងទៅមកបានតែប្រមាណក្រុមទេបងអញ្ចឹងក្រៅពីនោះញាតមិត្តញោមញាតឆ្ងាយចិត្តចូលរួមក្នុងបន់ផ្កាប្រាក់នេះអញ្ចឹងអាត្មាសរុបខ្លួនឯងថាអាចបានជាង10000ដុល្លារណាញោមអញ្ចឹងសូមអនុមោទនាញោមមិនងាយរោទេញោមប្រាក់10000ហ្នឹងអាត្មារុំមួយឆ្នាំទៅបានផងព្រោះអាចនេះគ្រាន់តែធ្វើបន់មួយថ្ងៃបានជាង10000បើដឹងអញ្ចឹងអាត្មាធ្វើរាល់ថ្ងៃហ្មងយើងគ្រប់ហើយរាល់ថ្ងៃមកដល់10ថ្ងៃគ្រប់ហើយប៉ុន្តែអត់ទេយើងកុំខាតធ្វើរាល់ថ្ងៃតែធ្វើមួយឆ្នាំម្ដងនេះក៏ញៀនយកមុខជូរដែរយើងណាមិនធម្មតាទេព្រោះតតែតតែទេយើងតែធ្វើបន់ផ្កាថ្ងៃនេះហ៎គឺសត្វតែញោមបានធ្វើបន់រួចពីមុនមុនច្រើនដងតើញោមណាដូចញោមអេឆៃគីមហ្នឹងក៏ចូលគ្រាន់តែក្នុងកតសាលាយើងហ្នឹងវាជាង10000រួចហើយនៅក្នុងកតសាលាយើងហ្នឹងណាតោបតោបតោដោយគ្រាប់បាយគ្រាប់បេអញ្ចឹងប៉ុន្តែនេះគ្រាប់បន់ទេណាញោមមិនគ្រាប់បាយទេគ្រាប់បន់បតោបតោអញ្ចឹងទៅហើយញោមទាំងអស់គ្នាញោមបាក់សម្បត្តិញោមអីហ្នឹងយោមនូសម្បានហ្នឹងសត្វតែចូលប្រាក់ពឿនមុនហើយប៉ុន្តែមានញាតិយោមថ្មីក្រោយទៀតណាតែទៅតែនឹងចូលគឺដោយសារអាត្មាបានមកទីនេះឯងអញ្ចឹងជាស្ដែងគឺប៉ុននេះគឺជាប៉ុនមួយដ៏ល្អប្រពៃព្រោះអីយកតកសាងកត់ឲ្យនឹងសាលាហើយមិនបានឲ្យឈ្មោះតកត់ផងសាលាផងនេះគុណមកពីវាមាន2ជឿនពីជឿននោះជឿនក្រោមអាត្មាយកធ្វើជាសាលារៀនបណ្ដងបដាផ្លូវលោកនិងផ្លូវធម៌ផ្លូវលោកគឺយើងផ្ដោតសំខាន់ទៅលើការបង្ហាត់បង្រៀនភាសាបរទេសភាសាអង់គ្លេសណាដល់កុមារាកុមារីដល់ប្រសង់ក្តីឲ្យចេះភាសាបរទេសគ្រាន់បាន
បើថាវត្តម៉ូតូដុបចេះអង់លេក៏គ្រាន់បើដែរណាញោមខេតសៀមរាបជាខេតតេជោអញ្ចឹងតេជោគេទៅលេងទឹកដីអង្គរហើយយើងធ្វើការធងាដាក់ពាក្យធ្វើការគេសួរនេះឯងចេះភាសាអត់បើចេះគឺអាចជួបសំបីតបោសម្រាប់ក្នុងសង្ឃាគារីបស្អីស្អីក៏គេសួររកចេះភាសាដែរញោមឃើញទេប៉ុន្តែប្រយ័ត្នទៅញោមយើងបង្ហាត់នៅស្រុកខ្មែរបង្ហាត់អង់គ្លេសដល់ញោមនៅអាមេរិកនេះកុំភ្លេចបង្ហាត់ខ្មែរផងណាញោមបើគិតទៅអង់គ្លេសអង់គ្លេសបាត់ខ្មែរអស់ហ្នឹងជាប់ទៅហ្មងញោមអូតាកូនខ្មែរអត់ចេះខ្មែរជាប់ទៅញោមបើជាប់ហើយហៅអាមេរិកកាំងក៏ហៅមិនកើតអាត្មាហៅអាមេរិកកាំងទៅជាមោះស្រួលញោមបើមិនចឹងទៅអត់ហៅទេញោមអត់ហៅទេខ្មែរឲ្យតែឃើញជាមោះស្រួលបរាំងទាំងអស់ញោមជនជាតិអីក៏បរាំងជនជាតិអីក៏បរាំងដោយសារអីដោយសារបរាំងហ្នឹងវាធ្វើអាណានិគមនៅកាន់នៅប្រទេសកម្ពុជាយើងហ្នឹង99ឆ្នាំជិត100ឆ្នាំហ្នឹងយើងដល់អញ្ចឹងឃើញតែបរាំងហ្នឹងជាមោះស្រួយនឹងតាមពិតជាមោះស្រួយវាមានច្រើនជាតិសាសយល់ពោខុសតាអាស៊ីយើងទេអញ្ចឹងញោមអាត្មាឯណោះប្រហាត់អង់រេអង់គ្លេសញោមម្នាក់កុំភ្លេចប្រហាត់កូនខ្មែរឲ្យចេះខ្មែរផងបាទប្រពរលួតជាតិរលាយភាសារលួតជាតិក៏រលាយដែរហើយបើដាក់ពាក្យធ្វើការក៏វាគ្រាន់បើដែរនៅស្រុកនេះម៉ែនញោមគេសួរនេះឯងចេះប្រមាណភាសាបើចេះតែមួយភាសាប្រាក់ខែបានតែមួយហ្នឹងឯងញោមបើចេះពីរចេះបីប្រាក់ខែវាបានបូកតាមនោះខ្ញុំឃើញហ៎នេះដូចបែននៅកន្លែងនេះបែនអាមេរិកានេះសត្វតកូនខ្មែរធ្វើការបូកកូនខ្មែរជាទាំងអង់គ្លេសជាទាំងខ្មែរញោមឃើញប្រាក់ខែច្រើនណាស់អញ្ចឹងញោមទាំងអស់គ្នាត្រូវបង្ហាត់បង្រៀនណាជាតិសាសគេដែលកើតទៅលើទឹកដីអាមេរិកដូចគ្នាញោមមើលជិនញោមមើលវៀតណាមនោះអាត្មាទៅមើលសាន់តាណាបើកឡានចង់មកកណាត់ថ្ងៃមិនទាន់ផុតភូមិគេផងមានទាំងសាលារៀនវត្តអារាមសងខាងផ្លូវសត្វក្រុមគេហ្នឹងហើយទីក្រុមគេហើយចេះមកកូនគេគឺដឹងតែចេះបើថាចិនកូនចិនគេកើតមកដឹងតែរៀនចិនចេះចិនមកកូនវៀតណាមគេដឹងតែកើតមកគឺ100ទៅ100ញោមមិនជឿតែសូតែសូមើល100គឺចេះតែ100ហើយកូនខ្មែរនេះ100បើចេះតែមួយទៅហ្មងញោមចេះតែមួយហ្មងដូច្នេះញោមត្រូវប្រឹងប្រែងខ្លះខ្នែងបង្ហាត់បង្រៀនកូនខ្មែរឲ្យចេះខ្មែរផងអញ្ចឹងអាត្មានៅស្រុកខ្មែរនេះវាចេះខ្មែរស្រាប់ហើយអញ្ចឹងគាត់ចេះអង់គ្លេសអញ្ចឹងបានបើកបង្រៀនទៅវិញគឺដល់តែបើកហើយព្រោះបើកបង្រៀនទៅហើយជួលតែប្រាក់ខែឲ្យតែគ្រូបង្រៀនទៅបានរាប់រយនាក់រៀនហើយប្រសងក៏ដូចគ្នាលោករៀនធម្មមាកស្អីសពគ្រប់ទៅជន់លើគឺធ្វើជាគាត់ប្រវត្តិអាត្មានឹងខ្វះខាតក្រីក្រញោមថៃប្រជាជនក្រហើយលោកនឹងក៏ត្អូញរឿងក្រអីគេដែរហើយលោកចេះក្រដែរអាហើយលោកនឹងដល់កើតមកដល់មមានហ្មងឯងញោមលោកនឹងឯងកើតកពូលអ្នកក្រណោះញោមញោមមើលក្រអាត្មាក៏ក្រលោកគ្រប់អង្គក្រទាំងអស់នេះមានផ្ទះមានសំបែងមានប្រពន្ធមានកូនមានណាហ្មងក្រជាងគេទៅហ្មងអូអញ្ចឹងកត់សាលាព្រះវិហារហ្នឹងគឺវាកើតឡើងដោយសារញាតិញោមពុទ្ធបរិស័ទមានសទ្ធាជាពិសេសចំណោះជើងវត្តមកជើងវត្តក្រលោកក៏ក្រណែឃើញទេព្រះសង្ឃតន់លើពុទ្ធបរិស័ទ
ឯពុទ្ធបរិស័ទក៏ត្រូវពឹងលើព្រះសង្ឃវិញដែរអញ្ចឹងជួយគ្នាទៅវិញទៅមកអញ្ចឹងវត្តស្លែងឃុំជាក្រែងស្រុកជាក្រែងដែលអាត្មាបួសរៀននិយាយជាប់អាត្មាបួសនឹងបួសរត់កិច្ចគ្រប់បេគ្រប់បែកទៅញោមមកបួសនេះមិនមានសទ្ធាអីប្រមាណទេញោមខ្លាចលោករតនបធោនៅតូចតូចឃើញលោកបានបាទអីនេះខ្លាចលោកស៊ូមិនដឹងឆ្លើយថាម៉េចញោមចាំបានអាពាក្យនឹងច្បាស់ឃើញលោកដើរកិច្ចញោមឃើញហ៎នៅតូចតូចអូហើយបាយវត្តមិនហ៊ានហូបទេគេថាបាយខ្មោចញោមតកស្រះផឹកវត្តក៏មិនហ៊ានទៀតក៏ពងរៀនរៀនគេដេញចាប់ទៅហ៊ានញោមរត់កិច្ចណាទៅហ៊ានចាប់ទាំងសិស្សចាប់ទាំងគ្រូណាទៅធ្វើទៅហ៊ានណាញោមអាសម័យគ្រប់ខ្លោងខ្ញុំដឹងស្រាប់ហើយអាត្មានឹងញោមក៏ឲ្យទៅបូសទៅហើយបូសទៅក៏នៅសល់មកដល់ឥឡូវសល់តែមួយហ្នឹងហើយញោមណាបើយើងនិយាយគេថាពងមានចាំសបុកហើយអញ្ចឹងយើងត្រូវកិត្តគូតបគុណសងគុណវត្តអារាមដែលបានផ្ដល់កំណើតកើតជាមកកុំតបានបូសម្លេះមិនដឹងសំទៅជាស្អីហ្នឹងញោមអញ្ចឹងបានខ្មែរយើងពីបរមបរានកូនប្រុសគេថាបើកូនប្រុសមិនបានបួសគឺមិនមែនជាកូនប្រុសតាមទ្រង់5ហັດប្រមាត់5ជាងគេមិនញោមតែលើពាក្យហ្នឹងហ៎ហើយកូនស្រីគេថាបើមិនបានចូលមនុស្សពីណាណាមិនសមជាជានិកប្រតិកកល្យាណីស្រីគ្រប់លិកឯណានោះអូអញ្ចឹងពីដើមកូនប្រុសទៅបួសហ្នឹងដើម្បីអីបួសដើម្បីសងគុណតបគុណម្ដាយឪពុកផងបួសដើម្បីរៀនសូត្រផងអញ្ចឹងពីដើមគឺឲ្យតបួសគឺដល់តចេះមែនទេញោមចេះណាជាបណ្ឌិតជាកកវៃនិពន្ធណាដោយសម្ដេចសង្ឃរាជជួនណាតលោកជាបីតាអសរសាអញ្ចឹងសពគ្រប់ហើយអាត្មាដូចគ្នាញោមបើកុំបានបួសម្លេះជាប់ឲ្យញោមគេចាប់ឲ្យលីងកភ្លើងចាប់ឲ្យធ្វើសក្រៀមបរោឈាមជាមួយតខ្មែរគ្នាឯងណាក្រាន់តែគ្រូសាអាត្មាបងអាត្មានៅខាងនៅទឹកព្រីយើងតែ2-3នាក់អប្រហែលនេះនៅទឹកស្រុកឯងចុះបាញ់គ្នាបាញ់ដំណាំមិនបាញ់តែគ្នាឯងបងប្អូនឯងតែសាឯងដូចសាមនោគមវិជាគមនេះធ្វើឲ្យខ្មែរយើងវាវាចេះតែចឹងណាញោមបងដូចណាអឺវត្តអាត្មានឹងអត់មានកត់ណាគ្រប់គ្រឿងសម្រាប់គួងនៅយេញោមកលេសមើលតាវត្តនេះដឹងហោមានពហិប្រមាណមានកត់ប្រមាណហើយមានប្រសងប្រមាណចុះស្រុកខ្មែរលោករាប់សិបអង្គហើយកត់មានតែមួយមានតែ3បន្ទប់វាអាត្មានេះគួងនៅក្នុងចិត្តដៃញោមបើយើងនិយាយទៅថាគួងនៅជាមួយខ្មោចត្មងណាញោមបើសិនតែឆ្អឹងខ្មោចជាងណាអឺឆ្អឹងនៅលើអាត្មានៅក្រោមជាងញោមឃើញអញ្ចឹងបានមានគណិតថាកសាងឲ្យមាន2ជឿនញោមថាតិគុណធ្វើ2ជឿនកាលបានហើយអាត្មាថាទេអារឿងកាលបានហើយបើយើងមិនធ្វើអ្វីសោះបើយើងមិនព្យាយាមមិនអត់ធ្មត់មិនតស៊ូមិនឆាប់មិនយូរគង់បានជោគជ័យគង់មិនគង់តបានហើយមែនទេញោមគាត់ឲ្យនឹងសាលានេះទៅនឹង2ឆ្នាំមែនញោមតើ2ឆ្នាំទេឥឡូវបានដល់ដបូលហើយតាប៉ុន្តែដបូលនោះគ្រាន់តែមុខដៃញោមក៏តែមុខដៃនេះដោយអញ្ចឹងនេះ10000ក៏តែមុខដៃទេ
អត់ទាន់កាត់ថ្លៃជាងអត់ទាន់កាត់ក្បាច់កាត់ស្អីផ្សេងនឹងគេកាត់តដៃមួយមុខដបូល10000បាត់ទៅហើយយើងណែអញ្ចឹងវាសុទ្ធតែប្រាក់មើលប្រាក់មើលអញ្ចឹងហើយបានជាបន់ផ្កាប្រាក់ថ្ងៃនេះគឺអាត្មាសូមអរគុណណាស់ញាតិញោមដែលបានលះបង់ខ្ពស់គឺញោមអៀបឆៃគេមនឹងញោមអៀបឆៃហុងនឹងញោមប្រឹងជាងគេណាញោមឈុនយេនញោមខ្មែរសន្តាណាឡុងបិចសពគ្រប់ប្រការនេះញោមបកោប្រការរេងទៀមមុននឹងកើតបន់នេះគឺជាតិមួយខែហើយញោមតែរឿងកើតបន់នេះជាតិមួយខែតើហើយបច្ច័យនោះក៏បានបោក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 យើងបាន6 7ពឿននោះមុននឹងធ្វើបន់នេះហើយចាំធ្វើបន់នេះបានអាចថា4 5ពឿនទៀតយើងក៏បានជាង10000ចាំទៅណាញោមអាត្មាដឹងតែជាង10000ហើយអត់អាចដល់20000 30000បានទេព្រោះបច្ច័យអ្នកដែលចូលធំមាន12ពឿនហើយនឹង1ពឿនទេណាញោមនឹងឯក្រៃពីនោះគឺប្រាក់រយនិងប្រាក់រៀលអូរៀលរងហើយរៀលរងនឹងឯងគេហៅថាសាមគ្គីគ្នាញោមសាមគ្គីសាមគ្គីអញ្ចឹងបានគេហៅថាបន់ផ្កាប្រាក់សាមគ្គីមានផ្កាហើយវាមានបូកនឹងប្រាក់ទៀតជួយបងញោមយកតែផ្កាមកតែខ្មែរយកទៅជាឯកាផ្កាហ្នឹងហើយយកទៅកោកសាងកប់សាលាទៅអញ្ចឹងបានចាស់បូរាណលោកឆ្លាតលោកឆ្លៀសវៃលោកដឹកនឿងឲ្យធ្វើពិធីបន់ផ្កាប្រាក់វិញពីដើមគាត់ទៅញោមពីដើមគាត់មានពាក្យតែផ្កាប្រាក់ឯណាមានតែពាក្យថាបន់ផ្ការុក្ខជាតិញោមបន់ផ្ការុក្ខជាតិផ្ការុក្ខជាតិនឹងញោមផ្កាឯខ្លះញោមមើលផ្កាឈូកផ្កាផលិតរំជាំងណាក្តាំងងាយអាត្មាស្គាល់ផ្កាមិនអស់ហីញោមផ្កាចំបៃចំបាចាំគូក្តាំងងាយចំបានួនស្រីយ៉ាងម៉េចនោះបងសត្វគ្រប់ប្រការអញ្ចឹងពីដើមឡើយគឺគេធ្វើបន់ផ្កាគឺផ្ការុក្ខជាតិហើយបន់ផ្កានឹងចែកជា2មានផ្កាប្រជារៀបហើយនៅមានបន់ផ្ការបស់ស្ដាច់យូស្ដាច់ក៏ធ្វើបន់ផ្កាដែរប៉ុន្តែបន់ផ្ការបស់ស្ដាច់ច្រើនធ្វើនីរដូវវស្សារដូវប្រសងចូលព្រះវស្សាអញ្ចឹងស្ដាច់នឹងគេចាំធ្វើបន់ផ្កាឲ្យមីនំមីនាងបេះផ្កាសពគ្រប់ផ្កានឹងយកមកក្រងជាកម្រងផ្សេងផ្សេងកាយកម្រងភូមិលីគេមិនណាញោមញោមស្រីប្រកាប្រកាកាច់ផ្កាណាណាប្រកាតាក់តែងតុបសពគ្រប់ផ្កានឹងអញ្ចឹងគេហែភាកច្រំហែតាមផ្លូវតុបញោមហែតាមផ្លូវតុបគឺមានទូកអត់មានកណូតដូចឥឡូវផងពីដើមនោះគឺមានតែទូកងោណាទូកងោឬក៏ទូកអីទូកអីអញ្ចឹងគេចែវយកទៅវេប្រកេនដល់ព្រះសង្ឃបូជាដល់ព្រះពុទ្ធរូបព្រះសក្តិមនេមនេជាដីឬព្រះវិហារលោកព្រះវិហារលោកនោះគឺវត្តបោះស្ដេចទៅញោមនៅក្បែរភ្នំពេញយើងសម្បូរនៅខេត្តកំពង់ស្ពឺញោមឃើញមានវត្តវិហារលោកស្អីស្អីនោះសត្វវត្តរបស់ស្ដេចហើយហើយដល់អ្នកស្រុកអ្នកស្រែយើងច្រើនធ្វើនារដូវច្រូតកាច់រួចញោមឃើញទេអត់ដៅច្រូតកាច់រួចនឹងច្រើននាំគ្នាបេះផ្កាបេះអីនាំគ្នាធ្វើបន់ផ្កាប្រាក់ផងបន់ផ្កាស្រូវផងណែផ្កាស្រូវទៀតណាញោមផ្កាស្រូវទៀតដើម្បីយកស្រូវនឹងទៅប្រគេនប្រសាញោមឃើញទេអូហើយដល់ក្រោយក្រោយបន់នឹងវិវត្តចុះឡើងចុះឡើង
បនផ្កានឹងបាត់តបងយោនៅសល់តពាកបនផ្កាប្រាក់នេះមកដល់ឥឡូវហើយបនផ្កាប្រាក់នេះពេញនិយមមានបនផ្កាប្រាក់កសាងកុដិសាលាវត្តអារាមមានបនផ្កាប្រាក់កសាងផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀនមន្ទីរពេទ្យមានបនផ្កាប្រាក់ជួយមនុស្សធម៌ដល់ជនក្រីក្ររងគ្រោះផ្សេងផ្សេងបនផ្កាប្រាក់ការពារព្រៃឈើបនផ្កាប្រាក់សពគ្រប់ប្រការរីងគៀតជួយឲ្យវៃផ្សេងផ្សេងញោមឃើញឈ្មោះច្រើនយ៉ាងហ៎អូហើយថ្ងៃនេះមានបោតំការ iPad ទៀតស្មើជានិយាយរឿង iPad នេះក៏ផ្កាដែរញោមដឹងហើយព្រោះសម័យមុនវាមាន iPad ទេជាងមានសម័យនេះអូបាន iPhone ទៀតអាសេរីចុងក្រោយទៀតអាត្មាអស់ទឿសច្បងញោមដឹងហើយហើយលោកអីចេះប្រើតរបស់រោតរបស់ទំនើបរបស់ទាន់សម័យដឹងហើយចាំញាតញោមគេមិនរេះគួនមកឲ្យទេហើយញោមញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រឿងបច្ចេកទេសបច្ចេកវិទ្យាព័ត៌មានទាំងអស់នេះណាជួយសង្គមជាតិបានច្រើនណាស់ញោមមើលត្រង់តែអាត្មាកសាងកុដិនិងសាលាបានមកដល់ពេលនេះពឹងតែលើទូរស័ព្ទតើញោមពឹងតែលើទូរស័ព្ទតើមានទូរទស្សន៍ឯណាពឹងគេស្រុកខ្មែរនោះអូទូរទស្សន៍គេពឹងតែខ្លួនគេហ្នឹងគេផ្សាយតែរឿងគេហ្នឹងគេដែលតែផ្សាយរឿងយើងអញ្ចឹងយើងមានតែទូរស័ព្ទជាទីពឹងអញ្ចឹងទៅញោមថាប្រពុតប្រធឿប្រសងជាទីពឹងអាត្មាប្រសងដែរទូរស័ព្ទក៏ជាទីពឹងកាមេរ៉ាក៏ជាទីពឹងដែរហើយពេលខ្លះគ្រាន់តែពឹងទូរស័ព្ទគ្រាន់តែពឹងកាមេរ៉ាថតយកព័ត៌មានផ្សព្វផ្សាយពីរឿងធ្វើបន់ធ្វើទៀមកសាងកុដិសាលាព្រះវិហារញោមប្រកេនទៅហើយមកញោមកាយលុយញោមប្រយ័ត្នសំស្ាយផលិតកម្មទៅញោមទៅពេលស្វាយផលិតកម្មហ្នឹងបានញោមយកទៅស្រុកខ្មែរស្អីខ្លះក្នុងនេះញោមខ្លះហ៎មានអីធួនទេកបោកនេះតែគុណអាចយោជាប់ថាមកហើយស្ដាប់នេះវិច័យនេះពុគេវិច័យត្រង់សម្បត្តិផ្ទាល់ខ្លួនទេវិច័យ4ណាញោមញោមងុយមួយញៀនណាញោមតែកណាផ្ញើតាមមីក្មួយតាមឆ្នាំមុន400ជាងនោះអូញោមផ្ញើឆ្នាំមុន400ជាងញោមមើលឃើញទេអត់ដែរស្គាល់អត់ដែរជួបញោមកណាទៅគាត់នៅស្រុកខ្មែរម្ដងអូសាធុកកត្រៃប្រាក់ណាស់ហ្នឹងហើយហ្នឹងហើយចាំបានបន់ច្រើនណាញោមអូបានសុខចម្រើនចឹងអាត្មាទៅស្មានបន្តទៀតអូសាធុញោមសុខចម្រើនមានការមកតិចអូសត្វបនទាំងអស់ញោមឃើញហ៎ហើយញោមសត្វទៅវៃចំណាស់ចាស់ហើយយល់ហើយពេកច្រើនគឺញោមចាស់ចាស់នៅស្រុកនេះអឺគឺញោមមើល iPad ដែរណាញោមមើល iPad ហើយមិនត្រឹមតែមាន iPad ទៅមានអាទូរទស្សន៍ទៅប៉ិនជាងវិហារទៀតញោមប្រកែកទៅហើយមកពូអត់ទេទេអរិនលុយកាក់ប្រកាសទៅប្រកែកឆាប់ឆាប់យល់ណាឆាប់ហើយយល់នេះប្រកែកសម្រាប់កសាង100ព្រោះហើយកណ្ដាបងយកណាទៀតឯងណាបច្ច័យ4អង50ហើយព្រឹងហ៊ូន50អូថ្ម50អង្គហ៊ូន50ព្រោះផងព្រឹងហ៊ូនណាកូនចៅថ្មហ្នឹងឯងព្រោះហ្នឹងឈ្មោះគេណាចូលចាំបានមានបានផលប្រសើរផលបុណ្យសពចម្រើននៅយូរណាព្រោះអូចឹងសប្បាយរីករាយណាស់បងយើងតែកើតឡើងគឺ
កើតឡើងដោយការសាមគ្គីគ្នាញោមឃើញនេះសាមគ្គីចឹងតក់តក់តែកតែកទៅគង់តែបានជោគជ័យហ្នឹងបានជោគជ័យដល់ជាតិដល់សាសនាដល់ទឹកដីប្រៃប្រសានៅក្នុងប្រទេសកម្ពុជាយើងជាពិសេសគឺវត្តស្នាយញោមប្រកែនទៀតហើយព្រោះមកហើយមកព្រោះតែមើលមុខតំណោះទៅដឹងពីមកខាងនេះទីនោះព្រោះចឹងហ្នឹងខាងនេះ640ញោមអញោមញោមមកស៊ីណាតណាញោមស៊ីណាតនឹងច្រើនណាស់ព្រោះនឹងឯសត្វកសាងញោមឃើញនេះខ្មាមកថា10000ជាងគឺ10000ជាងហ្នឹងហើយសរុបទៅគឺ10000ជាងណាអញ្ចឹងបំទាំងអស់តែកើតឡើងនៃពិធីបំផ្កាប្រាក់នេះគឺជាបំកើតឡើងនៃការសាមគ្គីការសាមគ្គីនាំមកនៅសេចក្តីសុខការសាមគ្គីនាំមកនៅសេចក្តីចម្រើននាំមកនៅជោគជ័យសេរីសុខស្ដីបើយើងអត់បានធ្វើបំផ្កានេះទេវាអត់បានបច្ច័យដុំញោមវាបានតែបច្ច័យរាយរាយហើយផ្សាយមួយខែមិនទាន់បាន100ផងមួយឆ្នាំបានប្រមាណញោមអញ្ចឹងហើយបានជាញោមញាតរៀបចំធ្វើពិធីបន់ផ្កានេះគឺដើម្បីវិលត្រឡប់ទៅវិញហ្នឹងអាចថាកសាងបង្ហើយកសាងបង្ហើយហើយអានិសងនៃការកសាងទីសេនាសនៈទៀតពពុតលោកសំដែងថាអារាមរោបាវិទរោបាយេជនីសេតការកាបបញ្ញៈឧបិបាណញ្ញៈយេតទន្តេឧបសយ៉ាងទេសន្តវិជ្ជរតោចសទាបញ្ញំបវត្តិទេជួនទាំងឡាយណាយោមបានដាំដើមឈើជាមនុស្សបានកសាងផ្លូវថ្នល់ដងតកស្រះស្ពានកសាងទីសេនាសនៈទៀនកត់សាលាព្រះវិហារកសាងផ្ទះអ្នកខ្មែរជួយខ្មែរសពគ្រប់ប្រការជួនតម្លៃនោះគឺបានបន់បានអានិសង្ខចម្រើនទាំងយប់ទាំងថ្ងៃនេះញោមឃើញបន់នេះបន់បន់នេះបន់ចម្រើនទាំងយប់ទាំងថ្ងៃទេញោមញោមធ្វើបន់ទាល់តែប្រកបដោយបញ្ញាពេលខ្លះបន់អត់ប្រកបដោយបញ្ញាគឺជាបន់ដែលមិនសូវមានអានិសង្ខញោមមិនសូវចម្រើនដោយអានិសង្ខការធ្វើបុណ្យប្រកបដោយបញ្ញាប្រកបដោយសទ្ធាជ្រះថ្លាសូម្បីតែនាងអនោជាមិនមានដល់ការប្រាក់ផងយោមនេះអត់មានដល់ការប្រាក់ផងមានត្រឹមតែការណនោមមានត្រឹមតែការណនោម2 3តូនបេះយកទៅបូជាថ្វាយដល់សក្ខ្យមនីជាដីមិនទាន់បានទៅដល់សក្ខ្យមនីជាដីផងគោក្របីវឹកស្លាប់នៅកណ្ដាលភ្លើងស្រែញោមឃើញទេនាងអណោជាស្លាប់ទៅបានទៅកោឋានសួគ៌មានពើសម្បល់ស្អាតភ្លឺថ្លាដូចផ្កាណនោញោមស្គាល់ផ្កាណនោទេញោមស្លោប្រហែលឆ្ងាញ់ទេណាញោមអូអានឹងស្លោក៏បានអូពើក៏ស្អាតញោមឃើញទេចាំនាងអណោជានោះអត់មានផ្កាប្រាក់អីដុល្លារ20 100នៃផ្កាខាងនេះសត្វតក្ដា50 100អីចឹងទេគ្រាន់តែផ្ការុក្ខជាតិប៉ុណ្ណេះបានតកាយឋានសួគ៌ចុះតម្រឹមនឹងញោមផ្កាប្រាក់កសាងកុតសាលាហើយបានអានសំទាំងយប់ទាំងថ្ងៃទៀតសួរថាញោមតកើតទីណាកន្លែងណាញោមគឺបានអានិសង្ឃទាំងយប់ទាំងថ្ងៃអានិសង្ឃនឹងអាចវែង
សំណងរឹងមឿមអាច100ឆ្នាំជាង100ឆ្នាំជាង100ឆ្នាំអញ្ចឹងយោមបានអានសងក៏ជាង100ឆ្នាំដែរទោះបីញោមចែកឋានណាមនុស្សយើងឲ្យសោយរស់បាន100ឆ្នាំឯងរងថ្ងៃនេះយោមពីបាររោគ100ណាប៉ុន្តែកត់ឲ្យនឹងសាលាយើងអាយុដល់តែ100ឆ្នាំជាង100ឆ្នាំយោមមកផ្ទះស្រុកគេនេះផ្ទះខ្លះ200ឆ្នាំហ្នឹងយោមផ្ទះខ្លះអូហើយគេកសាងទៅឈើផងហើយអង្គរវត្តយើងយោមជិត1000ឆ្នាំមកប្រាសាទអង្គរវត្តអានឹងក៏ទីសេនាសនៈទានដែរហើយអ្នកដែលកសាងបំផុសទុកឲ្យខ្មែរស្លាប់អស់ហើយយោមស្លាប់អស់ហើយប៉ុន្តែបន់គឺចម្រើនបានដល់អ្នកដែលបានធ្វើទៀងប្រមាណគឺនៅទៅបានយោមពុទ្ធពុទ្ធសំដែងអញ្ចឹងណានេះយោមពុទ្ធលោកសំដែងអំពីអានិសង្សសេនាសនៈទៀនហើយបើនិយាយពីនៅទឹកដីនៃសហរដ្ឋអាមេរិកគេអត់កាន់ពុទ្ធសាសនាទេក៏ប៉ុន្តែគេក៏ធ្វើបន់ដែរយោមគេធ្វើបន់យ៉ាងម៉េចធ្វើបន់សេនាសនៈទៀនអរយោមណាអត់ផ្ទះហើយអត់ការងារធ្វើហើយអរយោមណាពិការហើយដាក់ពាក្យស្នើសុំផ្ទះគេខ្ញុំឃើញទេដាក់ពាក្យស្នើសុំឲ្យរត់ជួយហើយរត់គេជួយផ្ទះខ្ញុំឃើញទេការដែលគេជួយផ្ទះហ្នឹងខ្ញុំដឹងថាគេធ្វើអីហ្នឹងគេធ្វើបន់នេះបន់ដោយកសាងកុដិសាលាយើងអញ្ចឹងក៏ប៉ុន្តែគេមិនហៅថាកុដិសាលាទេគេហៅថាបន់សេនាសនៈទានសេនាសនៈទានមានន័យថាទីដេកទីអង្គុយទីស្នាក់នៅអញ្ចឹងញោមខ្លះក៏ទទួលបានផ្ទះអញ្ចឹងទៅពីរត់ច្រើនណាស់ញោមពីការណាដល់ដូចថ្ងៃមុនញោមពីការនៅកន្លែងនេះដើរទៅដល់ទីដល់គាត់មើលតែ Facebook នោះអូឃើញអាត្មាមកនេះទេមុនអាត្មាទៅសោភលងាចមិនដឹងគាត់មករួចទេពីការនៅទៅលើអាទេសទៀកបោះរឿតណាមិនមានអ្នកបំរើទេណាញោមមានអ្នកបំរើទេណាអូពួកគាត់ដូចអត់កូនអត់ចៅមានអ្នកបំរើមានពេទ្យមានអីតែគាត់ចង់មកបន់យើងដែរតែវាពិបាកអញ្ចឹងគាត់ក៏ប្រកេន100ចាំចូលកសាងជាមួយបន់ការយើងដែរតែអាត្មាដើរទៅទទួលណោះដើរតាម GPS ទៅយីណាញោមញោមប្រាប់ទៅអាចរេះមកទៅញោមមិនអាចយកឡានមកទទួលការរបស់បើកឡានស្អីបើខ្លួនឯងពិការនៅទៅលើអាទេសហ្នឹងអាត្មាក៏បំពេញសធាគាត់បើក GPS ដើរទៅទៅដល់ហ្មងជឿអូទទួលបច្ច័យសោតមន់ញោមសម័យនេះវាទៅនើបចឹងបានញោមធ្វើប៉ុនក៏ឲ្យទៅនើបចឹងដែរតាញោមណាធ្វើប៉ុនអវត្តនសម័យខ្លះទៅអវត្តនើបខ្លះទៅមើលអាយផេតមើល Facebook មើល YouTube ចឹងខ្លះទៅញោមណាបានវាដឹងប៉ុនឃើញប៉ុនស្គាល់ប៉ុនហើយញោមក៏ជួយច្រើនណាស់កសាងផ្លូវថ្នល់ម្ដងទឹកស្រះស្ពានសាលារៀនវត្តអារាមអាមានតែមកដល់បិណ្ឌបាតមកផ្ទះញាតិញោមណាអត់ទេបិណ្ឌបាតទៅពីស្រុកខ្មែរមកទេយល់ថតផ្សាយអូញោមក៏ចេះតែជួយចឹងទៅអាត្មាបានញាតិញោមជួយគឺចេះបានចិត្តចឹងទៅញោមចេះបានចិត្តគឺចេះតែជួយញាតិញោមជួយប្រទេសជាតិអូជួយទៅស្រុកខ្មែរ100ណាញោមអ៊ីងពួយគីយល់100ញោមឃើញទេនឹងហើយអូអាត្មាមិនចាញ់តារាចម្រៀងប្រមាណនេះយល់
គេជ្រៀងបដាគេបានលុយបដាអាត្មាទេសនាបដាក៏បានបដាដែរពោលអញ្ចឹងនេះឲ្យថាធម៌ព្រះមានតម្លៃអញ្ចឹងយល់ធម៌ព្រះដូច្នេះកាលណាយើងអាគោរពពុទ្ធសាសនាយើងជឿណាធ្វើបន់បានបន់ធ្វើល្អបានល្អអាត្មាធ្វើល្អចំពោះប្រទេសជាតិចំពោះញោមញាតិចំពោះទឹកដីប្រៃឈើមនុស្សសត្វសពគ្រប់ប្រការញាតិញោមក៏ធ្វើបន់ណាជាមួយអាត្មាអញ្ចឹងដែរញោមឃើញទេអូអញ្ចឹងប្រពុតលោកសម្ដែងថាធ្វើល្អគឺបានល្អបើទោះបីយើងនៅស្រុកខ្មែរគេថាធ្វើល្អឆានតែជាប់គុកហេធ្វើល្អឆានតែរត់ចោលស្រុកគេធ្វើល្អចាំតែយូរខ្លីអានោះវាជាទ្រឹស្ដីនៅខ្មែរយល់ហើយទ្រឹស្ដីនៅខ្មែរហ្នឹងពេលខ្លះវាត្រូវយល់វាត្រូវមែនវាត្រូវញោមមើលសំបីលោកគ្រូសំមន្តធឿនអាខ្មែរនេះរៀនជាមួយលោក5ឆ្នាំយល់លោកគ្រូសមាធិនោះហើយគ្រូសមាធិមិនធម្មតាយល់សំតែណាបានសន្តិភាពបានសុខសบายទៅទីបំផុតទៅត្រូវគ្រប់កំភ្លើងញោមមើលណែអញ្ចឹងបានពេលខ្លះគេថាអញមិនហ៊ានធ្វើបន់នឹងខ្លាយយូរខ្លីណែក៏មិនហ៊ានធ្វើល្អទេមែនទេញោមបន់វាផ្សេងបាបវាផ្សេងពេលខ្លះយើងមានបាបប្រកម្មពជាតិមុនញោមមើលមហាមោគលានជាព្រះអរហន្តអាចខោះហៅដើរលើអាកាសបានផងនៅតកេសម្លាប់500ជាតិញោមសម្លាប់ដោយកបិតបឋៃហ្នឹងណាសម្លាប់ដោយអាវុធផ្សេងផ្សេងហ្នឹង500ជាតិញោមដល់ជាតិចុងក្រោយបានបួសជាប្រសង់បានត្រាស់ជាព្រះអរហន្តទៀតណានៅតែស្លាប់ដោយកបិតបឋៃទៀតញោមមើលគួងសមាធិក្នុងកត់គួងទៅចូលទៅកាប់ក្នុងកត់ហ្នឹងព្រោះកាប់ក៏លកតិចមាត់ដូចអរិស័យច្រាំយើងអញ្ចឹងណាញោមប៉ុន្តែព្រះមោគលានមិនមែនស្លាប់ដោយសារកាត់មិនទេយំដោយសារលោកជាព្រះអរហន្តយ៉ាងព្រះអរហន្តមិនអាចធ្វើឃាតបានទេយំមិនអាចជួនណាសម្លាប់ព្រះអរហន្តបានទេគឺលោកអស់អាយុដោយអស់កម្មចូលនិព្វានយំលោកដឹងតោះចោល500មកឡោពឹកទៀតហើយណាអញ្ចឹងលោកអាចរត់ផោះទៅនៅលើអាកាសបានតែលោកយកញៀនរូបមួយហោះចេញពីរូបរាងកាយមួយរាងកាយមួយនៅចឹងនៅសមាធិចឹងដើម្បីឲ្យចៅវាអស់ចិត្តតែវាមិនបានស្លាប់វាអស់ចិត្តទេព្រោះលោកដឹងចិត្តទាំងអស់ព្រះរហន្តហើយបើលោកមិនសូគួតពេលនេះទេគឺកម្មរបស់លោកអត់អស់ទេគឺនៅតតអញ្ចឹងប៉ុន្តែព្រះរហន្តគឺត្រូវតអស់ពេលហ្នឹងហើយរូបមួយទៀតហោះទៅថ្វាយគុំប្រពុតនៅឯក្នុងវត្តក្នុងវត្តនោះថ្វាយគុំព្រះអង្គអើយខ្ញុំបការណាសំលីចូលនិព្វានមុនព្រះអង្គខ្ញុំឃើញទេលាចូលនិព្វានណាមុនប្រពុតទៅទៀតពោអញ្ចឹងលោកក៏ហោះទៅលើអាកាសហើយក៏រំលាយដោយធៀបខ្លួនឯងតេជោវាយោណារំលាយធៀបខ្លួនឯងបរិនិព្វានពេលនោះប៉ុន្តែរូបមួយទៀតគេកាប់ទាំងសោះហ្នឹងខ្ញុំឃើញហេអញ្ចឹងយ៉ាងណាពេលខ្លះមនុស្សយើងក៏ស្លាប់ដោយអស់កម្មស្លាប់ដោយអស់បុណ្យស្លាប់ដោយអស់អាយុស្លាប់ដោយមិនត្រូវតាមកាលក៏ដូចគ្នាដែរក៏ប៉ុន្តែញោមត្រូវតែធ្វើល្អញោមមិនមែនតែធ្វើល្អអាយុខ្លីទេញោមសាងល្អបានផលល្អ
បានបន់ល្អក៏ប៉ុន្តែកម្មក្នុងជាតិណាមួយយើងមើលមិនឃើញអញ្ចឹងបន់ផ្កាប្រាក់ដែលកើតឡើងដោយធម៌សាមគ្គីគ្រប់ទៅគ្រប់ទីដែលកើតឡើងក្នុងពេលនេះអង្គខ្ញុំប្រកាសអាត្មាភាពលួនសវ៉ាតដែលបានរៀបចំអំពីវនីយបណ្ឌិបាសវ៉ាតធ្វើបន់ផ្ការរៀងគៀតបច្ច័យយកតកសាងកត់នឹងសាលាក្នុងពេលនេះគឺបានជាប្រយោជន៍បានជាសេចក្តីសុខបានសេចក្តីចម្រើនដល់វត្តអារាមវត្តក្រៃក្រយមកាលណាវត្តក្រៃក្រគឺពេលណាមានកត់មានសាលាមានកត់ហើយមានសាលារៀនទៀតគឺវាល្អខ្ញុំឃើញហ៎គឺវាល្អមានទាំងកត់គួងនៅមានទាំងសាលារៀនសូត្រហើយគឺចម្រុងចម្រើនរីកចម្រើនបុណ្យកសលដល់យមទាំងអស់គ្នាផងដែរជួបបងយមតកសាងតវត្តគេមានហើយរីកចម្រើនហើយណាកសាងយ៉ាងម៉េចបើវត្តគេមានហើយរីកចម្រើនហើយគិតតែពីកសាងឲ្យមានឡើងមានឡើងពេលខ្លះកសាងតកត់កសាងតពហិលឲ្យអត់មានលោកញុំើហើយមានលោកមានវត្តខ្លាំងចឹងតាញុំមានកត់ពីរបីជឿនអត់មានលោកគួងអត់មានលោកប៊ូសថ្ងៃនេះពេលខ្លះចឹងអញ្ចឹងយោមកសាងវត្តយោមកសាងកុដិសាលាកុំភ្លេចកសាងលោកផងណាយោមកសាងលោកគឺប្រគេនបច្ច័យ4គឺឲ្យលោករៀនកសាងសាលារៀនណាយោមពូសាធុណាបានមានបានផលបច្ច័យ4ផងចូលបន់កសាងផងយោមសេងវ៉ែនសុវណ្ណបងអញ្ចឹងធម៌ទេសនាអាត្មាលើកឡើងមកក្នុងទេពេលនេះហ្នឹងគឺសូមបញ្ចប់ណាតែប៉ុណ្ណេះដើម្បីនឹងបន្តកម្មវិធីផ្កាយើងបន្តទៀតដូចជាវេផ្កាប្រាក់ឬក៏ផ្កាបច្ច័យខាងមកមិនដឹងបានប្រមាណនេះយល់បើខាងអាត្មាដឹងតែមកថងយាមហើយបងហ្នឹងហើយបើចាំរឿងទៅដឹងតែមកថងយាមអញ្ចឹងទៅហើយបោកបោកតាមេបន់ទៅណាគាត់បច្ច័យក្នុងពេលនេះគឺមានច្រើនផ្នែកយល់មានបច្ច័យ4ផងបច្ច័យកសាងផងបច្ច័យចែកទៀនផងយល់ខ្លះមានបច្ច័យទិញកងផងច្រើនណាស់ញោមអូបច្ច័យទិញកងញោមថាទៅបច្ច័យដាំដើមឈើឯណាដល់ឆ្កៃយើងទៅណាស់ញោមអូការពៀប្រៃឈើអញ្ចឹងទៅអូបច្ច័យកសាងសាលាអូបច្ច័យ4បច្ច័យ4កសាងកុសលាអូញោមខាត់ធនសេរីឧបាសិកាសានវុធាអូញោមគេគេតែគុណព្រមហ៊ុនប្រគេនបងព្រមហ៊ុនទៀតមកទៅនេះបងព្រមហ៊ុនមានប៉ុណ្ណាចឹងឲ្យជួយជាតិបានប៉ុណ្ណឹងណាតែចឹងបានសបត3សបត3នេះសតែ3ផ្នែកទៅយើងចឹងបានមានបានផលកសលផលប៉ុណ្ណឹងអាយុបានណាក់សុខពលិសពចម្រើនមកណាចឹងធរទេសនាក៏ទៅជាប់តាប្រមេឯងអេវ៉ាន់សាធុសាធុពុទ្ធេយោកាលីតោតោសោពុទ្ធោធម្មតតានិធម្មេយោកាលីតោតោធម្មោធម្មតតានិមំសំខេយោតោសោសង្ឃោធម្មតតានិមំណាសំទោសលោកអាចារ្យគាត់ទៅផ្ទះឲ្យខ្ញុំជំនួសណាខ្ញុំអាចារ្យមានអាចារ្យប្រកបទេអាចារ្យតថេះនេះអី
ឥឡូវយើងវិញបច្ច័យទេសនាទេណាបច្ច័យទេសនាបាន200ដុល្លារណាមានបងប្អូនណាចង់ថែមទៀតទេទៀតណាព្រោះទេមិនព្រោះមែនព្រោះថែមទៀតបានហើយបានហើយបានហើយឥឡូវគឺថាវិញបច្ច័យវាធ្វើទេសនាការប្រាក់ចាំវិញក្រោយទុកសិនណាវិញក្រោយសិនហើយយកកាន់ទុកទៅនោះសិនណាកាន់ទុកនេះសិនណាទុកនេះសិនណាណាយកមកហើយមកណាវិញបែរនឹងប្រកាស